มองชัวเป็ดยังต้องนั่งได้มันนี่มั้งมองชัวครั้งเนี้ยให้เมียนดับนับออกคนตาห้องเลือกได้เปี้ยคนออกคนตาออกคนตาให้เจนบานมาด้วยคนออกคนตาอืมออกคนตาออกคนตาสบายจะคลั่งเอ๊ะมาดอกสอดตักเนยโอ้สอดตักเนยสอดตักเนยให้เลือกที่หมาหน้าบ้านหน่อยเลือกที่มวยเอ๊ะมิ้งเลือกที่มวยได้ที่มวยโอเนอร์ให้เจ้าเย้เจ้าเย้เลือกที่หมาเลือกที่มวยได้ให้เจ้าตาเลือกที่หมาเลือกที่มวยเจ้าปีมวยได้บ้านเนี่ยปีมวยได้บ้านซ้อมเหรอได้มิ้งกี่ชุ้ยลูกตาเอาได้เนาะไอ้จังสบายจะได้จังจุนโปตอดอลเลยมาจ้าจุ่มนุ้ยให้เด็กเชียบใส่ลูกปูมาตอลបាទអនុញ្ញាតគ្រប់ជំរាបសួរទៅដល់ពុកម៉ែបងប្អូនពុកមីងលោកពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទគណៈពេលនេះខ្ញុំបាទរតៈបានធ្វើដំណើរមកដល់ទីក្រុងភ្នំពេញហើយអង្គពុកមីងលោកយាយលោកតាបាទថ្ងៃនេះខ្ញុំបាទរតៈបាទបានធ្វើដំណើរមកដល់ភ្នំពេញនេះដើម្បីមកយកលោកពូបាទលោកពូដែលគាត់អញ្ជើញមកពីប្រទេសខ្ញុំបាទរតៈមកយកនេះគាត់អឺត្រូវទៅធ្វើបន់ធ្វើទៀនបាទ4 10គ្រូសាអង្គពូមេងបាទដែលគាត់តម្រូវបាទជួយលោកជ័យលោកជ័យលោកតាលោកតាអង្គពូមេងដល់គាត់មានជីវភាពខ្វះខាតហើយអឺទៀតសោតទៅគាត់មកយូរហើយអង្គពូមេងតែកាលណាគាត់អត់ទាន់មានពេលវេលាអញ្ចឹងថ្ងៃនេះក៏គាត់បានខលមករកខ្ញុំដើម្បីឡើងមកយកគាត់ដើម្បីទៅធ្វើបុណ្យធូទានបាទហើយឥឡូវថ្ងៃនេះអង្គពូមីងលោកយាយតាហើយក៏ប៉ុន្តែគាត់អត់មានពេលវេលាយូរអង្គពូមីងក៏ប៉ុន្តែខ្ញុំចង់ឲ្យគាត់ដើរតាមសហគមន៍តាមតំបន់ដែលគាត់មានជីវភាពខ្វះខាតតែដល់ឡាយគាត់អត់មានពេលអង្គពូមីងហើយអញ្ចឹងក៏គាត់បាទជម្រើសទី1គឺមានតែយកគ្រូសាលោកជ័យលោកតាដែលគាត់មានជីវភាពខ្វះខាត10គ្រូសាបាទដែលមកផ្ទះតផាឬមួយក៏មកឃ្លាំងខ្ញុំចឹងទៅអង្គពូមីងដើម្បីឲ្យគាត់មកទទួលអំណោយពីលោកពូបាទហើយរឿងយ៉ាក់រឿងរាវយ៉ាងណានោះអង្គពូមីងក៏ខ្ញុំអត់ទាន់បានដឹងដែរហើយលើថ្ងៃនេះក៏ខ្ញុំធ្វើវីដេអូនេះឡើងដើម្បីទៅយកលោកពូបាទហើយថ្ងៃនេះក៏ជាថ្ងៃអាទិត្យបាទថ្ងៃអាទិត្យថ្ងៃទី1ខែ9បាទឆ្នាំ2024ត្រូវនឹងថ្ងៃអាទិត្យបាទហើយថ្ងៃទី1នេះដែរគឺដើមខែអង្គពូមីងលោកជីលតាបាទហើយថ្ងៃនេះខ្ញុំធ្វើដំណើរមកដល់មុខពលានហើយអង្គពូមីងបាទប៉ុន្តែគាត់នៅស្នាក់អូតែលនៅអូតែលឯនោះបាទតែអូតែលណាក៏ខ្ញុំអត់ទាន់ស្គាល់ដែរអង្គពូមីងខ្ញុំទៅតាមដែលគាត់ដាក់អត្រេសមកអញ្ចឹងអង្គពូមីងលោកជីលតាបាទឥឡូវថ្ងៃនេះចាំតាមដានជាមួយខ្ញុំបាទតាបាទទីសកម្មភាពតើខ្ញុំយកលោកពូមកពីកាណាដាតើយកទៅណាខ្លះបាទពួកគាត់ចង់ធ្វើអន្តរទានជាមួយខ្ញុំអញ្ចឹងណាពូមីងបាទគាត់តាមដានយូរហើយជាមួយតាក់នេះបាទរាប់ឆ្នាំហើយបាទអញ្ចឹងក៏មានបងប្អូនពូម៉ាក់របស់គាត់ក៏បានផ្ញើបច្ច័យផ្ញើថវិកាមកដើរធ្វើអន្តរទានជាមួយខ្ញុំអញ្ចឹងណាពូមីងបាទបាទអ៊ំពូមីងលោកយាយតាបាទឥឡូវព្រឹកព្រលឹមបាទដើមខែបាទអង្គពូមីងបាទអឺជូនពរអង្គពូមីងទាំងអស់គ្នាសុខសប្បាយសុខភាពល្អបាទឥឡូវខ្ញុំដូចខ្ញុំបានរៀបរាប់បាញ់មកអញ្ចឹងអង្គពូមីងបាទឥឡូវខ្ញុំបានធ្វើដំណើរទៅរកលពូបាទលពូបាទណាស់កត់គេនៅអូតែលបាទហើយ
ដើម្បីយកទៅខាងខេត្តតាកែវដើម្បីចែកទៀនហើយខ្ញុំមកទីនេះគឺខ្ញុំមកយកអទេសមកអទេសជនពិការណាដើម្បីឲ្យអ្នកជនពិការឲ្យបងប្អូនយើងដែលពិការហើយអទេសនេះគឺផ្ញើមកតាំងពីអាមេរិកបាទផ្ញើមកតាំងពីអាមេរិកខ្ញុំពុំមិនធ្ងន់ប្រមាណអូយ200គីឡូពុំមិនអទេសនឹងគឺប្រើអកេសនីបាទប្រើលេខប្រើអីចឹងទៅបាទខ្ញុំអត់ដឹងថាប្រើអីខ្លះទេកាលណាទៅដល់ត្រូវប្រើមិនអីមិនចឹងគឺខ្ញុំអត់ដល់ដឹងទេខ្ញុំពុំមិនបាទមានតែសិក្សាហើយចាំអីម៉ាចាំយកឲ្យពួកគាត់ប្រើប្រាស់បាទហើយឃើញពួកគាត់សុបាយចិត្តហ្នឹងពុំមិនបាទឃើញគាត់មានសធាមានទឹកចិត្តល្អមួយនេះបាទខ្ញុំសុបាយចិត្តមែនទែនបាទអញ្ចឹងអំពូមេលោកយល់តាបាទចាំតាមដានបន្តទៀតជាមួយខ្ញុំបាទពុតាបាទដើម្បីទៅយកលោកពូបាទរលឹមអំពូមេងបាទហើយក៏អំពូមេងទស្សនាហ្នឹងប្រហែលជាពេលវេលាខុសគ្នាគឺត្រូវគ្នាក៏យ៉ាងណាទេអំពូមេងបាទឥឡូវនៅស្រុកខ្មែរយើងនេះថ្ងៃទី1គឺព្រឹកហើយនៅនេះព្រឹកម៉ោង 6:39 នាទីបាទអរុនសុស្ដីអំពូមីងទាំងអស់គ្នាបាទសុខសប្បាយទាំងអស់គ្នាហើយក៏ជូនពរជូនបងអំពូមីងលោកយាយតាទាំងអស់គ្នាឲ្យជួបតែសំណាងល្អសេចក្តីសុខសេចក្តីចម្រើនអំពូមីងហើយនេះហើយគឺជាសេចក្តីល្អអំពូមីងបាទសេចក្តីល្អបាទយើងនិយាយរួមទៅមនុស្សយើងមកចេះសាមគ្គីគ្នាបាទចេះសាមគ្គីគ្នាចេះស្រឡាញ់គ្នាឲ្យតម្លៃគ្នាកុំមើលងាយគ្នាហើយយើងទៅធ្វើបុណ្យធ្វើទានបាទយើងសន្សំកសលទៅថ្ងៃខាងមុខអំពូមីងបាទហើយបុណ្យកសលនេះអំពូមីងគឺមិនមែនថាមិនបានទេណាគឺជាក់ស្ដែងទៅគឺខ្ញុំធ្វើបុណ្យធ្វើទានកសលផលបុណ្យនេះបាទអំពូមីងលោកយេលតាពីមុនហ្នឹងគឺយោងទៅខ្ញុំមិនសង្ឃឹមថាមានគេហៅថាមានអំពូមីងលោកយេលតាបងប្អូនបាទលោកឪពុកអ្នកម្ដាយបាទស្រឡាញ់អាណិតចូលចិត្តទេបាទនេះហើយគឺជាសក្តីល្អនេះហើយគឺជាអំពើបុណ្យអញ្ចឹងណាពូមីងបាទនេះហើយគឺជាបុណ្យកុសលបាទបុណ្យកុសលដែលយើងបានសាងបានធ្វើអញ្ចឹងនេះហើយគឺគេហៅថាបុណ្យហ្នឹងពូមីងបុណ្យគឺយើងបានសាងណាពូមីងបាទអញ្ចឹងអំពូមីងលោកយេលតាបានដឹងហើយបាទពីអំពើល្អបាទអំពើល្អអំពើក្រក់តែកាលណាគេធ្វើអំពើល្អទៅគេស្រឡាញ់ច្រើនបើធ្វើអំពើក្រក់នោះគេអត់ស្រឡាញ់ទេអំពូមីងបាទអញ្ចឹងមានតែសក្តីល្អនេះខ្ញុំពេញចិត្តពេញផ្លើមគេថាចូលចិត្តមែនទេបាទអញ្ចឹងអំពូមីងលោកយេលតាចាំតាមដានបន្តទៀតយើងដល់ក្រុមស្ពានអំពូមីងនេះគេហៅស្ពានstop សាដីហុយនេះដូចមែននេះច្រឡំសើស្គាល់យូរម៉ានទេអំពូមីងភ្នំពេញបាទធ្លាប់តែនៅតែមិនសើស្គាល់បាទនោះធនីគីអីគេអំពូមីងកាណារីយ៉ានេះគេកាណារីយ៉ានេះគេហៅ stop មកសៀកនេះមក stop សៀកនេះអំពូមីងសាសៀកនេះបាទតបសាសៀកនេះណងាយអំពូមីងលោកយើតាហើយដោយអំពូមីងលោកយើតាបានដឹងហើយ
បាទពីសកម្មភាពខ្ញុំបាទប្រតៈបានចុះទៅមូលដ្ឋានក្នុងភូមិក្នុងមូលដ្ឋានដែលមានបងប្អូនអ៊ំពូមីងលោកយលតាដែលគាត់មានជីវភាពខ្វះខាតបាទហើយជាពិសេសនោះក៏ខ្ញុំសូមថ្លែងអំណរគុណសប្បុរសជនបាទអ៊ំពូមីងលោកពុកអ្នកម្ដាយបាទបើអត់មានពួកគាត់ទេក៏ខ្ញុំក៏គ្មានកិច្ចការងារឬមួយក៏អត់មានលទ្ធភាពជួយដល់បងប្អូនឬមួយលោកជាលោកតាដែលគាត់មានជីវភាពខ្វះខាតដែរអ៊ំពូមីងបាទកុំបានតែលោកជាលោកតាលោកពុកអ្នកម្ដាយទេតែគាត់បានមើលឃើញពីទុកលំបាកបាទជាពលរដ្ឋបងប្អូនយើងបាទដែលគាត់មានជីវភាពខ្វះខាតហើយខ្ញុំក៏អរគុណទៅដល់បាទលោកពុកអ្នកម្ដាយទាំងអស់គ្នាបាទលោកជាលោកតាទាំងអស់គ្នាតែងតែតាមដានតែងតែជួយគ្រប់គ្រងនៅក្នុងឆាណែលខ្ញុំបាទប្រតានេះតែងតែស្រឡាញ់តែងតែអាណិតតែងតែជួយយ៉ាងថាណែនាំជួយប្រាប់ជួយតម្រង់ជួយយ៉ាងតាកែណាអ៊ំពុំមិញកែគេថារិះគន់ដើម្បីសព្វនារិះគន់ដើម្បីឲ្យខ្ញុំបាទនេះឡទៅមុខទៀតអញ្ចឹងណាអ៊ំពុំមិញបាទអីខ្ញុំមានអីទេមានតែជួយពោជួយបនសល់អ៊ំពុំមិញទាំងអស់គ្នាឲ្យជួបតែសំណាងល្អសុខសុវត្ថិភាពក្នុងក្រុមគ្រួសារកូនចៅទាំងអស់គ្នាបាទអ៊ំពុំមិញអើយឥឡូវមិនដឹងថាគាត់សម្រាប់នៅអូតែលមួយណាទេឥឡូវមិញណាថេកទៅគាត់រកគាត់បាទខលទៅរកគាត់អញ្ចឹងអ៊ំពុំមិញបាទថាគេធំធំខ្ពស់ខ្ពស់អមដឹងមួយណាទេអ៊ំពុំមិញបាទអង្គពូមីងលោកយលតាបាទឥឡូវខ្ញុំបានមកដល់ជួបលោកពូហើយបាទឥឡូវនេះបានយកគាត់មកពិសាគុយទាវបាទពិសាគុយទាវបាទអញ្ចឹងអង្គពូមីងលោកយលតាបាទឥឡូវខ្ញុំបានជួបគាត់ហើយមិញវិញបាទវិញអូតែលគាត់ដែរចូលអូតែលទំនើបបាទអញ្ចឹងអង្គពូមីងលោកយលតាបាទចាំតាមបានបន្តទៀតបាទនេះសកម្មភាពខ្ញុំថ្ងៃនេះទៅមួយលោកពូបាទបាទអង្គពុំឯងឥឡូវយើងត្រូវចេញដំណើរទៅវិញទៅបន្តទៅមុខទៀតអង្គពុំមិញបាទអញ្ចឹងអង្គពុំមិញចាំតាមដានបន្តទៀតបាទយកតែ 15,000 តែខ្ញុំអត់ឆ្ងាញ់ចាយតាមផ្លូវវិញចាយតាមមកផ្លូវបាទតាមដូចថាតូបតូបគេអើខ្ញុំចង់ទៅអាចឹងតែឯងនាំខ្ញុំមកផ្លែពូអត់ចេះអេខ្ញុំអត់មានរឿងទេយើងកុំតញ្ញាមករបស់ទីថាតិចឬមួយក៏ទីຕົកយូរຕົកយូរអានេះក្តៅក្តៅអត់អីទេក្តៅក្តៅបាទក៏ទៀវក៏សោក្តៅសណ្តែកក៏សោក្តៅអានឹងអត់អីទេតែនេះហាងគេគេសោក្តៅខ្លាចទៅដល់ហាងនោះគេអត់មានសោក្តៅតែដែរឃើញធ្វើគេធ្វើអញ្ចឹងក៏ដាក់លៀឲ្យយើងស្រាប់ស្រាប់មកស្អីគេព្រោះថាសណ្តែកដូចទេຕົកយ៉ាងណាក៏ដោយក៏ទឹកសុខមានក្តៅហ្នឹងហើយហ្នឹងហើយតែទឹកសុបដល់កដៅហ្នឹងហើយតែក៏ដូចថាហាងខ្ញុំប្រៀបពូថាហូបហ្នឹងគេអត់ធ្វើចឹងទេដូចមានក្បាច់ក្បោច្រើនណាវាមានសដែកផ្សេងហ្នឹងទៅវាមានទឹកសៀងផ្សេងហ្នឹងគេដាក់ឲ្យយើងមកចានមកហ្មងមកចានមកហ្មងបញ្ហាដល់ដល់ហូបហ្នឹងអានោះវាស្រូបទឹកសុបទៅកដៅដូចគ្នាបាទយើងខ្លាចតែរបស់ដែលវាមិននេះណាយើងបាទអានោះក៏ដូចទេតែតកមកមុខយកអធិធមកតកទៅតកអានោះស័ក្តិសិទ្ធហ្មងទៅពេះហ្នឹងបាទតកដាក់ទៅគឺ
ស័ក្តិសិទ្ធហ្មងអាថ្នាំកាពះឈ្នះវាថ្នាំកាពះអត់ឈ្នះតកហ្នឹងហើយអត់ឈ្នះទេយកមកហៀនមកដល់ស្រុកខ្មែរអត់ហៀនហ្មងតកបើទឹកអំពៅទឹកអីខ្ញុំសុខចិត្តហើយវាទឹកអំពៅហើយសុតហើយយកទៅខ្លាសេអាសេតអីយើងទិញណាយើងទិញគេអាមកដបអញ្ចឹងទៅហើយយើងដាក់ទឹកកកក្រៅហ៎ត្រាំវាបន្តិចទៅត្រាំមកទៅជាហ្នឹងហើយត្រាំវាទៅជាខ្លាសេខ្ញុំសុខចិត្តអញ្ចឹងខ្ញុំអត់ដាក់ទៅក្នុងទឹកអំពៅបាទវាអត់ចូលជាតិអាទឹកកកហ្នឹងណាបាទអាហ្នឹងអត់អីទេវាទៅជាក៏ប៉ុន្តែវាអត់មានអាជាតិអាទឹកកកហ្នឹងអាទឹកវាទឹកហ្នឹងបាទតាមខ្ញុំយល់ហ្នឹងប្រហែលជាអាទឹកកកនេះវាមិនសូវអនាម័យទឹកវាបាទនេះកន្លែងកែបោកនេះបាទកែបោកលនតនមានស្បៃជុកកែជុកហ្នឹងឯងមកជួហ្នឹងសើលក់ហ្នឹងឯងបាទហ្នឹងជួហ្នឹងតែគេដាក់កែបោកហ៎ហូបកែបោកឯងនេះអត់ទេកែពោតអាពោតហូបខ្លាំងខ្លាំងអាហ្នឹងលក់សាច់ក្រកឡើយទីនោះសាច់ក្រកមានឯងពោតតាំងពីកែបាច់គូក៏ហូបហ្នឹងឯងអាណិតខ្លួនតើជុំណាអាពោតអាណិតខ្លួនណាបាទអំពូមេងលោកយិលតាបាទឥឡូវខ្ញុំបាទបតនេះបានចាត់ចែងបាទទិញគ្រឿងកនេះបាទ10ឈុតបាទសម្រាប់ចែកជូនទៅដល់លោកយិលតាបាទហើយថ្ងៃនេះក៏មានលោកពូបាទលោកពូអ្នកមេងបាទគាត់មកពីប្រទេសអូស្ត្រាលីបាទមកចែកទៀនបាទ10គ្រួសារនៅភូមិស្រុកកំណើតរបស់ខ្ញុំបាទឥឡូវថ្ងៃនេះគឺខ្ញុំបាទចាត់ចែងបាទរៀបចំបាទយាយបាទឬមួយក៏បងប្អូនយើងនៅទីនេះគាត់មានទីភាគវ៉ាកាត់ដើម្បីទទួលអំណោយពីលោកពូនិងអ្នកមេងបាទដែលគាត់រស់នៅប្រទេសអូសាលីហើយលោកពូរូបណានោះអំពូមេងចាំតាមដានបន្តទៀតជាមួយខ្ញុំបាទបតាទាំងអស់គ្នាបាទបាទអញ្ចឹងខ្ញុំបាទបតាក៏សូមអនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមេងលោកពុកអ្នកម្ដាយលោកយាយលតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទអ៊ំពូមេងលោកយាយលតាបាទថ្ងៃនេះខ្ញុំបាទបតាបាទសប្បាយចិត្តមែនតើបាទបានលោកពូអៀបគាត់បានអញ្ជើញមកពីប្រទេសអូស្ត្រាលីបាទបានមកចែកអំណោយនៅខាងស្រុកភូមិបាទភូមិកំណើតរបស់ខ្ញុំបាទ10គ្រួសារហើយ10គ្រួសារនៅភូមិមេញលោកយាយតាបាទហើយខ្ញុំបានចាត់ចែងបាទដោយលោកពូបានអត់មួយចាត់ចែងបងបាទមានកមានគ្រឿងបរិភោគបាទហើយជាផ្សេងគឺនៅសល់ថាបកាហើយលោកពូអៀបក៏បានតំណាងឲ្យបិទ្ធិរបស់គាត់គឺលោកពូ
តាំងសេងហ៊ុយលោកពូតាំងសេងហ៊ុយបាទនឹងអ្នកមីងតាំងហ៊ុយងតាំងហ៊ុយងបាទដែលគាត់រស់នៅប្រទេសអូស្ត្រាលីដូចគ្នាបាទនៅរួមទាំងក្រុមកូនចៅបាទរួមទាំងក្រុមគ្រូសាកូនចៅគាត់រស់នៅប្រទេសអូស្ត្រាលីនៅភូមិនៅស្រុកនៅស្រុកអត់ទេនៅរដ្ឋស៊ីដនីអូនៅរដ្ឋស៊ីដនីបាទចឹងអ៊ំពូមានលោកយាយតាបាទហើយថ្ងៃនេះក៏គាត់បានផ្ញើថវិកាចំនួន500ដុល្លារតាមរយៈលោកពូអៀបបាទចឹងលោកពូអៀបក៏តំណាងឲ្យលោកពូហើយនឹងក្រុមគ្រូសាកូនចៅក៏គាត់បានតំណាងមកហើយធ្វើដំណើរមកពីភ្នំពេញបាទយ៉ាងយប់មិញនៅថៃនោះឥឡូវមកដល់ខ្មែរវិញបាទមកផ្លេតទៅពីអ្នកយាយតាមកបាទធ្វើដំណើរមកលេងស្រុកខ្មែរគាត់ថាគាត់ស្រឡាញ់ទឹកដីខ្មែរណាបាទអញ្ចឹងមិនចេះបងបាទហើយហត់ទៅបងមកមិញហត់ទេមិនហត់ទេមិនហត់ទេអញ្ចឹងអញ្ចឹងឥឡូវជាដំបងពូមិញឥឡូវខ្ញុំសូមសល់មុខលោកពូម្សាទៀតបាទមុននឹងចែកអំណោយឬមួយក៏ជូនអង្គដល់យាយយាយបាទអញ្ចឹងលោកពូមុខនៅក្នុងគេថាបបហៅរដងនោះនោះគេហៅលោកពូឈ្មោះអីលោកពូជាស្អីលោកពូណាពងអៀបអូលោកពងអៀបតែម្ដងអញ្ចឹងគេហៅលោកពូអៀបលោកពូអៀបហ្នឹងបាទស្តៀងឈ្មោះខ្ញុំដែរបាទបាទអញ្ចឹងដល់តាអង្គុយបាទបាទអញ្ចឹងលោកពូមេលោកយាយតាបាទហើយលោកពូគាត់អញ្ជើញមកជាមួយក្រុមគ្រូសាស្ត្ររបស់គាត់ហើយមីងគាត់យ៉ាងអស់កម្លាំងគាត់ទៅដល់ខាងនោះបាទហើយឥឡូវគាត់មកដល់ទីនេះបងពូមីងទីនេះគឺជាផ្ទះឬមួយក៏ឃ្លាំងរបស់ខ្ញុំបាទអញ្ចឹងគឺខ្ញុំអញ្ជើញតាតាយាយយាយបាទនៅខាងក្រោយខ្នងរបស់ខ្ញុំនេះគឺគាត់សិតសឹងតែគាត់មានជីវភាពខ្វះខាតអ៊ំពូមីងបាទនៅស្រុកភូមិនេះបាទអញ្ចឹងអ៊ំពូមីងលោកយល់តាក៏មិនដែលបានស្គាល់ពីជីវប្រវត្តិនឹងរាវសុខទុក្ខរបស់គាត់ណាប៉ុន្តែពីគាត់សិតតែមានជីវភាពខ្វះខាតបាទហើយដែលទៅពូនោះកម្រងថាគាត់ចង់ចុះតាមមូលដ្ឋានតាមសហគមន៍តាមផ្ទះតាមសបាយដែរប៉ុន្តែដល់ឡៃនោះក៏គាត់ពីថ្ងៃមិនចេះបងណាពីថ្ងៃដល់ថ្ងៃទី3ហ្នឹងគឺគាត់ត្រូវឡើងយន្តហោះវិលត្រឡប់ទៅប្រទេសអូស្ត្រាលីវិញហើយបាទហើយអញ្ចឹងក៏មានតែកិច្ចការមួយនេះយើងត្រូវប្រញាប់អញ្ចឹងយើងមានតែហៅគាត់មកជុំគ្នានៅផ្ទះខ្ញុំតែម្ដងពួកមិញមិនមែនឥឡូវនេះមិនមែនហៅទេផ្ទះនេះគឺនៅច្រើនណាបាទនៅយហោយហេវពួកមិញប៉ុន្តែនៅថាទីនេះយ៉ាងទលាយដែរបើខ្ញុំហៅគាត់មកទីនេះតែម្ដងទៅបាទហើយណាមួយកុំអោយប្រវាក់ទៅតាមផ្ទះគាត់អញ្ចឹងណាពូណាបាទអញ្ចឹងមានតែហើយបុណ្យកសលទាំងអស់នេះក៏ចង់ទីកសលទៅដល់ម្ចាស់ជំនួយបាទលោកពូហ៊ុយតាំងសេងហ៊ុយបាទលោកពូតាំងសេងហ៊ុយបាទនឹងក្រុមគ្រូសាស្ត្ររបស់គាត់អ្នកមីងតាំងហ៊ុយងបាទនឹងក្រុមគ្រូសាស្ត្រកូនចៅរបស់គាត់ហើយជាពិសេសក៏អរគុណទៅដល់លោកពូហើយមកផ្ទាល់បាទដែលចំណាយពេលវេលាដ៏មានតម្លៃបាទមកមើលលោកគេតែអញ្ចឹងអ៊ំពូមេលោកយល់តាបាទឥឡូវលោកពូចង់សំណេះសំណាលជាមួយពូគាត់បន្តិចឬមួយក៏ជួយអីទេលោកពូបាទបាទបាទអញ្ចឹងចឹងលោកពូចង់សំណេះសំណាលខ្លួនឯងឬមួយក៏ទុកឲ្យឈ្មោះតើមកនេះមកបាទបាទតើមកនេះមកអញ្ចឹងលោកតាមៀបសួរលោកយាយបាទឥឡូវលោកតាមានឈ្មោះអីដែរលោកតាបាច់បត់បាច់បត់លោកពូគាត់ឈ្មោះបាច់បត់បាទបាទហើយអាយុប៉ុន្មានហើយ83ហើយបាទបញ្ជនច្រើនអញ្ចឹងលោកយាយបាច់ច័ន្ទ72បាទចុះលោកយាយបន្ត85លោកយាយឈ្មោះអីលោកយាយហងគៀនលោកយាយណាបាទអញ្ចឹងមេញបន្តខ្ញុំឈ្មោះយាយលៀងបាទហើយអាយុប៉ុន្មានហើយយាយលៀង65
60ហើយចោះយាយបន្តពួកយាយគៀតហើយអាយុប្រហែលហើយ62ហើយចុះលោកយាយបន្តលោកយាយបន្តដែរស្គាល់ហ88ហើយបាទអត់78ទេបាទម្ដាយពូម៉ៅម្ដាយពូម៉ៅហ៎ពូម្ដាយពូម៉ៅខាងក្រោយបាទបាទហើយអឺលោកយាយបន្តយាយមកសួនណៃហើយបញ្ជូនម៉ានណាយាយ75ហើយចុះលោកយាយបន្តលោកយាយពេជ្រសុកហើយបញ្ជូនម៉ានហើយ73ហើយអោចុះលោកយាយបន្តបាទហើយអាយុប្រហែលហើយ33ហើយចុះមីងបន្តយាយខឿនមកជំនួសម៉ែហើយម៉ែក៏មកអត់កើតទេឈឺអូគាត់ធ្ងន់ទេណាគាត់ធ្ងន់មែនតើណាយាយគាត់កម្លាំងគាត់មិនដើររួចទេអូចុះម៉ែគាត់ឈ្មោះអីអាយុ60ហើយណាបាទអញ្ចឹងតំណាងឲ្យម៉ែអញ្ចឹងម៉ែមករួចទេអញ្ចឹងហ៎បាទអញ្ចឹងលោកពូមានអីស៊ូអីដំណើរដើមតងអីបន្តទៀតទេអត់មានអីទេបងណាចាលោកលពូមានផ្ដាំទៅដល់លពូអឺដែលជាមិត្តភក្តិបាទមានឲ្យគាត់ឃើញថាតែលុយដែលគាត់ដាំផ្ញើមកបាទបាទមកធ្វើខ្ញុំទៅទៀតហ្នឹងគឺអីនេះហើយនឹងបូកគ្រួមនឹងអតិការទៀតបាទបាទអញ្ចឹងលពូតាំងគឹមសេងហួយនិងអ្នកមីងតាំងហ៊ុយងឥឡូវអ្នកមីងលោកពូឥឡូវបានលោកពូអៀបគាត់បានមកធ្វើបនធ្វើទៀនជំនួសលោកពូអ្នកមីងហើយឥឡូវនេះឃើញថាថាបកាលោកពូអ្នកមីងហ្នឹងគឺចំនួន500ដុល្លារបាទហើយបូកនឹងថាបកាលោកពូ100ដុល្លារបាទសម្រាប់ឲ្យខ្ញុំនឹងចាក់សាំងបាទឥឡូវ500ដុល្លារនេះគឺចាត់ចែងលោកយាយលោកតានៅខាងមុខនេះគឺខ្ញុំបាទប្រតានេះចាត់ចែងមានអង្គមានគ្រឿងតេទៀនគ្រឿងបរិភពនេះមួយឈុតនេះអស់25ដុល្លារអញ្ចឹងខ្ញុំទុកថវិកា25ដុល្លារទុកឲ្យលោកពូអៀបតំណាងឲ្យសប្បុរសជនឬមួយក៏មិត្តភក្តិគាត់ហ្នឹងជូនទៅដល់លោកយាយលោកតាបន្តទៀតណាលោកពូណាបាទអញ្ចឹងពូនេះអានេះថវិកានេះលោកពូឲ្យគាត់ម្នាក់មកខ្ទាស់មកខ្ទាស់នេះមកខ្ទាស់នេះធំហ្នឹងបាទអញ្ចឹងអ៊ំពូមានចាំតាមណាបន្តទៀតបាទអោលោកយាយលោកតាចាំជូនពរសប្បុរសជនណាលោកតាណាបាទអោជូនពរមួយអើលោកពូឲ្យគាត់ឲ្យលោកតាជូនពរបាទសាធុសាធុបាទក្នុងមួយខ្ទាស់នេះ100,000ណាលោកយាយលោកតាបានដៃសុខដៃចម្រើនទៅណាមណាសុំសុខសบายឲ្យជាកុំឲ្យមានជំងឺឈឺស្កាត់អីអត់សុំសុខសុខបាទសាធុសាធុលោកយាយបាទឲ្យគាត់នឹងឲ្យទូទឹកដីសុខដីចម្រើនទៅទីណាកន្លែងណាកុំឲ្យមានរឿងបីអីណាលោកពូណាសាធុសាធុបាទពូជូនពរបងឲ្យម្ល៉េះមកខ្ញុំឲ្យបងរស់ស៊ីមានបានជោគជ័យកុំឲ្យមានជំងឺចំកាត់ឲ្យរស់ជីវិតមានបានចែកនៅរៀងរហូតបាទសាធុសាធុបាទសាធុសាធុលោកយាយបាទសាធុសាធុចាំតទៅវិញសុខសบายបំភើបអីគិតបុណ្យអោយឆានជាងនឹងទៀងមានបាទសាធុសាធុបាទ
បងហ្នឹងគាត់តែដីចុកហើយគេដាក់ចូលចិត្តក្អមកដល់ឫគឺចិត្តបងហ្នឹងសាទុកបាទបាទសូមទូដល់បងមាន70រដ្ឋធរសូមបងទាំងអស់ដែលបានចែកអំណោយដល់ប្អូននឹងសូមឲ្យគុណប្រពុតពធប្រសង់ជួយខែរសាសូមឲ្យគុណពុទ្ធពរទាំង4ប្រការអាយុបណ្ណៈសុខៈពលៈ8ឃ្លានឃ្លាតដែរសុខចម្រើនសាធុសាធុបាទសាធុសាធុជូនពរគាត់មានសុខភាពល្អអាយុយឺនយូរសុខភាពល្អយូរវែងអស់ណាបាទបាទចឹងលពូមានអារម្មណ៍យ៉ាងណាដែរសុបាយសុបាយជ្រះថ្លាលពូជ្រះថ្លាបាទអញ្ចឹងមីងលោកយាយលោកតាបាទជូនពរសប្បុរសជនទាំងអស់គ្នាឲ្យស្មើគ្នាណាបាទបាទលពូបាទបាទបាទឡៅឡៅឡៅសុបាយចិត្តសុបាយចិត្តមីងសុបាយចិត្តទេមួយសบายចិត្តខ្លាំងហ៎ស្មានដល់សក់ទឹកភ្នែកហ៎អូសក់ទឹកភ្នែកសក់ទឹកភ្នែកហ៎ហើយលើកទី1ណាបានអំណោយលើកទី1ហ៎ហើយមិញលើកទី1ដែរទី1អូនអើយសบายចុះយាយចុះយាយលើកទី1ទី1ទៅលើកទី1ដែរទី1ហើយចុះតាលើកទី1ទី1លើកទី1ចុះពីមុនអត់ដែរបានទេពីមុនអត់ដែរបានសោះមកអត់ដែរមានគេជួយទេលោកតាអត់ទេណាអញ្ចឹងសុបាយចិត្តទេសบายអញ្ចឹងជូនពរទៅដល់ម្ចាស់ជំនួយហើយដូចជាផ្សេងលោកពូមកផ្ទាល់បាទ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 ជូនជូនពូម្នាក់នឹងទៀតបាទសាធុសាធុបានអញ្ចឹងខ្ញុំបាទបតាក៏សូមអនុញ្ញាតគោរពជំរាបសួរអំពូមីងលោកពុកអ្នកម្ដាយលោកជីលតាទាំងអស់គ្នាបាទទីគោរពទីស្រឡាញ់តាទៀតបាទអំពូមីងលោកជីលតាបានបន្តពីលោកយាយបងអ៊ំលោកតាទាំងអស់គ្នាគាត់ទទួលអំណោយបាទដោយថ្លៃថ្លាបាទពីលោកពូរៀបបាទដែលគាត់តំណាងឲ្យមិត្តភក្តិគាត់បាទលោកពូតាំងសេងគួយតាំងសេងគួយនិងអ្នកមីងតាំងគួយងបាទដែលគាត់រស់នៅប្រទេសអូស្ត្រាលីបាទនៅរដ្ឋសិដនីបាទគាត់រស់នៅរដ្ឋសិដនីបាទប្រទេសអូស្ត្រាលីអង្គមីងគាត់បានផ្ញើកម្មការតាមរយៈលោកគូចំនួន500ដុល្លារបាទសម្រាប់ឲ្យខ្ញុំនឹងចាត់ចែងបាទដូចខ្ញុំនិយាយនៅខាងដើមអង្គមីងគឺចាត់ចែងតាមសហគមន៍ប៉ុន្តែលោកគូគាត់ចង់បានយោងទៅគាត់មានពេលវេលាទៅជាមួយខ្ញុំទេដោយសារគាត់ទៅមានដំណូកអញ្ចឹងទៅពេលវេលាខើចទៅលោកគូណាអញ្ចឹងថ្ងៃនេះគាត់ខ្ញុំបកគោប្រកាសហៅលោកយាយលោកតាបងប្អូនយើងបាទលោកយាយហើយមីងបាទរំភើបចិត្តណាស់បាទដែលបានអំណោយបាទអំណោយនេះគឺជាលើកទី1សម្រាប់ពួកគាត់បាទហើយថ្ងៃនេះក៏ជាលើកទី1ដែរដែលខ្ញុំបាទតាបានធ្វើអំណោយនៅខាងស្រុកកំណើតរបស់ខ្ញុំបាទព្រោះឯងខ្ញុំអត់ដែលបានធ្វើចែកឬមួយក៏ជូនទៅដល់ពួកគាត់ដូចថ្ងៃនេះទេអង្គមីងដោយសារថ្ងៃនេះក៏មានអរលោកគូបាទគាត់ថាបាច់ទៅណាឆ្ងាយទេបាទយើងធ្វើគេហៅថានិយាយសម្ញណាវៃលះដកលះបាទថាយងទៅយើងធ្វើកន្លែងណាក៏យើងបានបងខ្ញុំពូមិញតែសំខាន់ជាងគេនោះគឺយើងសុភាតែយើងមានសុភាកន្លែងណាក៏យើងអាចធ្វើបងដែរម
មិនប្រកាសថាយើងទៅធ្វើបុណ្យនៅប៉ោយប៉ែតសៀមរាបបាត់ដំបងនៅណាទេសំខាន់ឲ្យតែយើងមានសទ្ធាយើងចាំធ្វើនៅទីណាក៏បានអង្គមិញបាទថ្ងៃនេះក៏ខ្ញុំសប្បាយចិត្តមែនទែនបាទហើយក៏តំណាងឲ្យអង្គមតំណាងឲ្យយាយយាយទាំងអស់គ្នាដែលគាត់បានទទួលអំណោយដោយថ្លៃថ្លានេះហើយខ្ញុំជឿថាលោកពូគាត់បានមើលឃើញគាត់រំភើបចិត្តដូចលោកពូអៀបគាត់មកតលអញ្ចឹងបាទហើយអំណោយនេះគឺជាអំណោយរបស់លោកពូខ្ញុំដឹងថាលោកពូគាត់លំបាកគាត់មិនមានទីអ្នកគូទេអស់ញ្ញាអ្នកមានអាដាមអីទេកាលណាគាត់មានបេះដូងគេហៅថាបេះដូងបងប្អូនបេះដូងជួយទៅដល់ទិដ្ឋភាពរដ្ឋបងប្អូនយើងដល់គាត់មានជីវភាពខ្វះខាតហើយគាត់ឆ្លងកាត់គាត់ខែលអស់ហើយបើភាពលំបាកអពុមិញបាទបាត់ដឹងហើយដូចលោកគូមកតាមឡានវិញគឺនិយាយរៀបរាប់អស់ហើយបើថានិយាយតាមក្មេងជំនាន់ក្រោយគឺក្មេងៗអត់ជឿទេបងប្អូនបាទមិនតែប្រវត្តិពីដើមនេះស្រួលទៅលោកយាយលោកតាគាត់អីគាត់ដឹងអស់ហើយបាទឆ្លងហើយអស់ហើយតែកាលណាឥឡូវនេះគាត់បានទូគាត់ខ្លួនកាយរបស់គាត់នៅឯនាយសមុទ្រមែនប៉ុន្តែបេះដូងគាត់នៅតែស្រឡាញ់ពាណិជ្ជករបស់បងប្អូនយើងដែលគាត់មានជីវភាពខ្វះខាតអីពិបាកអញ្ចឹងថ្ងៃនេះលោកគូក៏តំណាងឲ្យបាទខំស្ងាត់ពីនាយមកបាទមកដល់ទីនេះដើម្បីយកអំណោយបាទដល់ខ្វាយខ្វាយផ្លាជូនទៅដល់លោកយាយលោកតាអញ្ចឹងខ្ញុំបាទបន្តក៏សូមតំណាងឲ្យលោកយាយលោកតាទាំងអស់គ្នាក៏សូមជូនពរជូនបុណ្យកសលទៅដល់ក្រុមគ្រួសារអ្នកមីងបាទលោកគូនិងកូនចៅទាំងអស់គ្នាឲ្យគាត់ជួបតែសំណាងល្អសេចក្តីសុខសេចក្តីចម្រើនជួបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈ8ជាទីដៃហើយមួយទៀតនោះគឺសូមបុណ្យកុសលទៅដល់លោកគូអ្នកមីងទាំងអស់គ្នាឲ្យជួបតែសំណាងល្អហើយបរវាជាឆ្ងាយពីជំងឺកាចហាទាំងឡាយទាំងពួងកុំឲ្យឈឺទៅសៃឈឺទៅសោមលងតាគេអីជីពីថ្ងៃនេះតទៅបាទបាទចឹងចឹងចឹងយាយជួយជូនពរកំសាទៀតខ្ញុំនឹងមានសក្តានុពលនៅទីនេះដែរខ្ញុំមកជួយបានដែរដល់ទីនេះហើយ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 ខ្ញុំបាទអញ្ចឹងខ្ញុំបាទប្រតាក៏សូមបាទអរគុណទៅដល់លោកគូអៀបហើយនិងអ្នកមេញបាទនៅខាងក្រោមផ្ទះនោះបាទក៏លោកខាងនោះតែគាត់ទៅមកទេបាទហើយក៏សូមអរគុណទៅដល់លោកពូបាទតំណាងឲ្យលោកពូនិងអ្នកមេញបាទដែលគាត់បានផ្ញើបច្ច័យមកហើយក៏គាត់បានចូលរួមដែរហើយអញ្ចឹងខ្ញុំបាទប្រតានេះក៏សូមជូនពរជូនជ័យទៅដល់ក្រុមគ្រួសារលោកពូឲ្យមានសុខភាពល្អរកស៊ីទទួលទានមានបានបច្ចិត្តជុំដូចទឹកអបគុំចិត្តទៅទីចិត្តទីឆ្ងាយជួបតែស្ដីសុខស្ដីចម្រើនណាលោកពូណាបាទសាទរសាទរបាទយាយអីឥឡូវមានកូនចៅឲ្យមកយកបាទកូនចៅអីមកយកបាទបាទបាទចឹងអង្គពូមិញយើងតាបាទឥឡូវវីដេអូនេះគឺសូមបញ្ចប់តែប៉ុណ្នេះហើយក៏សូមជូនពរជូនបុណ្យកុសលទៅដល់លោកជាលោកតាអង្គពូមិញបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អសេចក្តីសុខសេចក្តីចម្រើនជួបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈ8ភ្លឹកភ្លៀតឡាយផងដែរបាទនៅទីបញ្ចប់នេះខ្ញុំបាទប្រតាក៏សូមខន្តីនៅជាស្រ័យរកំហុសខុសឆ្គងពាក្យពេចន៍ដោយការណាមួយសូមអង្គពូមិញលោកបងអ្នកម្ដាយលោកជាលោកតាទាំងអស់គ្នាបាទខន្តីនៅជាស្រ័យផងបាទសាសនាយល់ថានេះបាទ
ម៉ងជួបិចអត់ដល់នឹងដៃមានម៉ងជួខាងនេះហើយមានដាប់ណប់អរគុណតាហងលើកដៃពេះគុនអរគុណតាអរគុណតាហើយចេញបានមិននេះគុនអរគុណតាអរគុណអរគុណតាអរគុណតាអរគុណអរគុណថតពេកហើយអរគុណតាអរគុណតាអរគុណតាអរគុណអូអ្នកណាបានឲ្យដាក់ចេញគុនបានឲ្យដាក់ចេញអរគុណតាបានឲ្យដាក់ចេញគុនបានឲ្យដាក់ចេញអោះទៅសោះមកអ្នកទៅសោះមកអ្នកនៅសោះមកអ្នកនៅសោះមកអ្នកទៀតសោះមកអ្នកពីរអ្នកបាទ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 អរគុណតាតាបានហើយអស់ហើយអរគុណតាអូខេ